កាលពីមុនយើងអត់មានអីវាមិនក៏មកមុនងប់ចេះរស់បានពិតហើយបើសិនគេឲ្យយើងបន្តយើងក៏អរគុណតែបើគេសម្រេចដកហើយអាហ្នឹងក៏សុំទៅតាមអញ្ចឹងទៅយើងបន់ពួនឲ្យគេវានៅតែចំណេញតែពីមុនចំណេញច្រើនឥឡូវវាចំណេញតិចតែប៉ុណ្ណឹងទេហើយអាហ្នឹងវាគង់តែបាត់ទេมันមិនបាត់ផ្សារអឺរ៉ុបឯណាជាក់ស្ដែងរឿងដែលគួរឲ្យចង់សើចវានៅតែនេះប្រទេសឆ្លាស់នៅក្នុងអឺរ៉ុបផលិតអង្គលក់អង្គខ្លួនឯងមិនដាច់មករោរឿងអង្គកម្ពុជានិយាយឲ្យច្បាស់គឺប្រទេសអ៊ីតាលីនិងប្រទេសអេស្ប៉ាញពីរប្រទេសហ្នឹង